ý chíឈ្មោះពេញឈ្មោះថាផាក់ជារឿងជាតារាចម្រៀងជាអ្នកនិពន្ធបទចម្រៀងនិងជាម្ចាស់សម្លេងតួអង្គរ៉ូមីក្នុងរឿង K-pop Demon Hunter ដែលបានផ្ទុះឡើងរហូតទទួលបាន2រង្វាន់ Golden ដោយ Fictional Group Hunter in the Film ជាបទចម្រៀងជាប់ចំណាត់ថ្នាក់លេខ1ដែលទទួលស្គាល់ដោយទស្សនាវដ្តីដ៏ល្បីល្បាញ Billboard Magazine នៅសហរដ្ឋអាមេរិកនិងឈរលើតារាងកម្ពុជានៃបទចម្រៀងនៅបណ្ដាប្រទេសជាច្រើនទៀតប៉ុន្តែទម្រាំមកដល់ថ្ងៃនេះ EJ បានឆ្លងកាត់ការឈឺចាប់ការខកចិត្តនិងការបដិសេធជាច្រើន Romi គឺជាតួអង្គតារា K-pop ដ៏សំខាន់ម្នាក់នៅក្នុងរឿងនាងគឺជាតួអង្គដែលសម្ដែងដោយប្រើសម្លេងដោយផ្ទាល់របស់ EJ Romi គឺតំណាងឲ្យការប្រយុទ្ធជាមួយនឹងវិញ្ញាណអាក្រក់វិញ្ញាណនៃការមើលងាយវិញ្ញាណនៃការបដិសេធវិញ្ញាណនៃការភ័យខ្លាចនិងវិញ្ញាណនៃការបាក់ទឹកចិត្តហើយវាក៏ជាវិធីមួយដែល EJ ប្រើសម្រាប់ការប្រយុទ្ធសម្រាប់ជីវិតរបស់នាងផងដែរនៅពេលអាយុ3ឆ្នាំម៉ាក់របស់ EJ បានលើនាងច្រៀងចម្រៀង K-pop គឺនៅពេលនោះហើយគឺជាពេលដែលក្តីស្រមៃរបស់ EJ បានចាប់ផ្ដើមឡើងនាងបានប្រឡងម្ដងហើយម្ដងទៀតហើយទីបំផុតនាងបានចូលហ្វឹកហ្វឺននៅក្នុងផលិតកម្ម SM Entertainment ដ៏ធំបំផុតមួយនៅប្រទេសកូរ៉េខាងត្បូងនៅអាយុ11ឆ្នាំប៉ុន្តែបន្ទាប់ពីការហ្វឹកហាត់យ៉ាងលំបាកអស់រយៈពេល8ឆ្នាំមកគាត់ត្រូវបានផលិតកម្មជំរុញចោលពេលនោះហើយជាពេលដែលនាងឈឺចាប់ខ្លាំងបំផុតហើយវាជាពេលមួយដែលនាងត្រូវបានបាត់បង់អ្វីៗគ្រប់យ៉ាងប៉ុន្តែនាងមិនបានបោះបង់ទេនាងបានចាប់ផ្ដើមនិពន្ធបទចម្រៀងដោយខ្លួនឯងថតបទចម្រៀងដោយខ្លួនឯងទោះបីនៅក្នុងហាងកាហ្វេរហូតពាក់កណ្ដាលអាធ្រាត្រក៏ដោយនាងបានសរសេរបទចម្រៀងដែលនិយាយអំពីការពិតរបស់ខ្លួនឯងបន្ទាប់មកនៅឆ្នាំ2017នាងបាននិពន្ធបទចម្រៀងមួយឈ្មោះថា Psycho Red Velvet ហើយ2ឆ្នាំក្រោយមកបទចម្រៀងនោះបានឡើងដល់ចំណាត់ថ្នាក់លេខ1នៅពេលដែលនាងបានឮដំណឹងនេះរឿងដំបូងបំផុតដែលនាងធ្វើគឺនិយាយថាអ្នកធ្វើបានល្អណាស់មិនមែននិយាយតែកាន់ពិភពលោកទេគឺនិយាយតែកាន់ក្មេងស្រីអាយុ11ឆ្នាំដែលមិនដែលបោះបង់ចោលក្តីស្រមៃពេលខ្លះយើងភ្លេចប្រាប់ខ្លួនឯងអំពីរឿងនេះអ្នកធ្វើបានល្អហើយអ្នកខិតខំធ្វើអស់ពីចិត្តហើយនាងបាននិយាយថាអរគុណដល់អ្នកគ្រប់គ្រងដែលរំលឹកខ្ញុំថាក្តីស្រមៃមិនដែលស្លាប់ឡើយវាគ្រាន់តែត្រូវការវិធីថ្មីសម្រាប់រស់នៅម្ចាស់បានបង្កើតយកមកបានប្រទាននូវទេពកោសល្យនិងអំណោយទានយ៉ាងពិសេសបំផុតសម្រាប់យើងម្នាក់ៗដើម្បីស្វែងរកនូវទេពកោសល្យនិងអំណោយទាននោះចូលវាបានស្វែងរកតែជាម្ចាស់ជាមុនសិននោះត្រង់នឹងប្រទាននូវនិមិត្តកម្លាំងបញ្ញានិងដឹកនាំផ្លូវយើងព្រះជាម្ចាស់ទ្រង់មានផែនការដ៏ល្អសម្រាប់លោកគ្រូអ្នកគ្រូដែលកំពីបានចែងថាគ្រប់ទាំងរបស់ដ៏ល្អដែលព្រះប្រទានមកនិងអស់ទាំងអំណោយទានដ៏គ្រប់លក្ខនោះសុទ្ធតែមកពីស្ថានលើគឺមកពីព្រះវរបិតានៃពន្លឺដែលទ្រង់មិនចេះប្រែប្រួលសូម្បីតែស្រមោលនៃសេចក្តីផ្លាស់ប្រែក៏គ្មានដែរមិនថាយើងជួបនៅរឿងរ៉ាវខកចិត្តការឈឺចាប់ប៉ុណ្ណានោះទេព្រះកំពីបានរំលឹកយើងថាតែយើងដឹងថាគ្រប់ការទាំងអស់សំគ្នាសម្រាប់សេចក្តីល្អដល់ពួកអ្នកដែលស្រឡាញ់ព្រះគឺដល់ពួកអ្នកដែលទ្រង់ហៅមកតាមព្រះតម្រិះទ្រង់